សួស្តីអ្នកនរថ្ងៃនេះយើងចេញធុងខ្ញុំរបស់យើងចំនួន2ថ្ងៃនេះយើងមុនចូលឆ្នាំចិន2ថ្ងៃបាទ2ថ្ងៃទៀតយើងដល់ចូលឆ្នាំចិនហើយណាអរគុណសម្រាប់អ្នកដែលកំងជាច្រើនណាហើយឥឡូវនេះគឺបច្ចុប្បន្នយើងមានទីផ្សារកសិកម្មមួយទៀតសម្រាប់បងប្អូនរបស់យើងដែលចង់ផុសលក់ទំនិញខាងផ្នែកកសិកម្មគ្រប់ប្រភេទនោះយើងមានកម្មវិធីក្នុងទូរស័ព្ទដៃគឺសម្រាប់ផុសលក់ផលិតផលដូចជាមន់ទៀតសក់បន្លែផ្កាសពគ្រប់បែបយ៉ាងនៅក្នុងខ្ញុំក៏មានលក់គ្រួចហើយនឹងទូភ្ញាស់នៅក្នុងនឹងផងដែរសម្រាប់មានអ្នកទេមកសួរបាទមានអ្នកទេមកសួរហ្នឹងហើយអញ្ចឹងប្រកាសជាបងប្អូនរបស់យើងប្រកាសជាឆ្ងល់ហើយថាកម្មវិធីនៅទីណាកម្មវិធីនៅក្នុង YouTube ដែលខ្ញុំបានប្រហោះហ្នឹងគឺមានឈ្មោះថា Come Agri Market បាទអញ្ចឹងបើយើងវាយអក្សរខ្មែរយើងដាក់ថាទីផ្សារកសិកម្មកម្ពុជាអញ្ចឹងទៅកម្មវិធីសម្រាប់ download នៅក្នុងទូរស័ព្ទដើម្បីឲ្យអ្នកអរគ្នាយកទៅតឡើងក្នុងទូរស័ព្ទដៃយើង Android ហ្នឹងគឺសម្រាប់ផុសលក់នៅបន្លែនៅរបស់យើងនៅផលិតផលរបស់យើងកសិកម្មនៅក្នុងហ្នឹងគឺមានលក្ខណៈជាក្រុមពេលណាដែលគេចង់ទិញនៅអីមួយគឺគេចូលមើលនៅក្នុងហ្នឹងយើងមានមន់ទាបន្លែប្លុកប្រការឲ្យគេផ្សេងចង់លក់បាទហ្នឹងហើយអញ្ចឹងយើងវិលមកវិញទូយើងថ្ងៃនេះយើងចេញទៅខាងព្រះវិហារបងប្អូនព្រះវិហារមួយហើយនឹងពោធិសាត់ណាយើងចាញ់ឆ្ងាយមែនតើបាទអញ្ចឹងធំរបស់យើងគឺញាស់ល្អស៊ីភ្លើងតិចហើយទទួលបានជាមួយអ្នកគ្រប់គ្រងប្រភពច្រើនហើយស៊ីភ្លើងតិចនោះគឺកង្ហារបស់យើងស្ងាត់ល្អហើយតាក់ទងទៅនឹងការប្រើប្រាស់គ្រឿងរបស់វាគឺមិនងាយខូចទេបាទអំពូលអីមួយឆ្នាំអីមិនទាន់ដាច់មួយគ្រាប់ទេបាទបាទនេះគឺខាងក្នុងរបស់វាអញ្ចឹងគឺស្ងាត់ស្អាតមែនតើបាទស្ងាត់គុណភាពសំឡេងស្ងាត់ល្អអត់មានលឺរងរាងទេបាទហើយនឹងអំពូលនោះគឺក្តៅបានល្អអញ្ចឹងទូរបស់យើងគឺញ៉ាំល្អដូចបានឃើញអញ្ចឹងអូខេអញ្ចឹងយើងតវីដេអូនេះទៅវីដេអូមើលយើងទៅមើលទស្សនានៃការដាក់មន់បើសិនអ្នកគ្នាខ្ជិលភ្ញាស់នោះណាខ្ជិលភ្ញាស់នោះយើងអាចចាំមេបច្ចុប្បន្ននេះទីផ្សារវាទលំទលាយយើងអាចដាក់មេច្រើនរើសពងលក់ដូចពងទាអញ្ចឹងគឺគេតម្រូវការខ្លាំងបាទអញ្ចឹងតាមតំបន់កន្លែងខ្លះគឺតេមអ្នកតេមមកស៊ូខ្ញុំថាមកគ្រាប់1000ប្រហែលក៏គាត់យកដែរឲ្យតែមានពងមន់ស្រែណាហើយដែលខ្ញុំទៅមើលកន្លែងគាត់នេះគឺគាត់លក់បានមិនសូវជាថ្លៃទេគឺគាត់លក់បានមួយគ្រាប់700ទេបន្តិចទៀតយើងទៅទស្សនានៅវីដេអូហ្នឹងឥឡូវយើងជប់យកឥឡូវយើងរៀបចំវិច្ឆ័យផ្សាយទៅឲ្យគេនៅខាងព្រះវិហារហើយនឹងពោធិសាត់បាទអរគុណចា៎កន្លែងនេះកន្លែងចាំមន់ដោយសារគាត់នៅក្នុងព្រៃណានេះចឹងគាត់ចាំមន់បានមែនតើព្រៃធំធំណាបានអញ្ចឹងយើងមកពីផ្សារទូទៅខាងទីមានចិត្តឲ្យស៊ីមរៀបអញ្ចឹងវីដេអូនេះភ្ជាប់ជាមួយវីដេអូថ្ងៃមុនយើងផ្សាយ2ដែរទូបាទចឹងសរុបមកវា4តើឥឡូវយើងទៅមើលមន់សិនណាមេទាំងអស់ហ្មងមេទាំងអស់ហ្មងមេអស់ប្រហែល40មេតែដល់ឡើងពងហើយ
តែអត់មានឲ្យក្រាបអត់មានឲ្យនេះអត់មានឲ្យអត់ក្រាបទេគង់តែ2ថ្ងៃប្រមូលចេញហ្នឹងកុកកុកស៊ីចំណៃវាយដំចេកចំណៃអីដើមចេកតគួនកិនឲ្យវាស៊ីជាមួយហេលីជាមួយកទក់ចុងកអត់ពងងាយទេតែអត់មានទុកឲ្យញាស់ខ្លះហើយអត់ឯងលក់ទាំងអស់ហ្មងពងវាខាត់ពេលយើងឲ្យវាញាស់ខ្លួនវាគេត្រូវហ្នឹងដល់យើងដូចដូចទៀតដែរពងរើសពងរើសអញ្ចឹងហ្នឹងហ្នឹងនេះតែ2ថ្ងៃអីហ្នឹងរើសហើយគាត់ដល់យើងយកហើយព្រោះអីទុកវានៅនឹងយូរវានេះវាអាចកកូនណាហើយដល់ពេលគេមកគេឃើញមន់ធំធំអញ្ចឹងគេតែញ៉ៃដោយសារពងក៏វាធំកូនទៅក៏វាធំដែរអញ្ចឹងណាហ្នឹងកន្លែងគេហ្នឹងយូរទៅយើងគាត់យកឲ្យគេយកដល់កន្លែងហ្មងបាទកន្លែងហ្នឹងកន្លែងមានសួនហ្នឹងមែនហ្នឹងហើយបាទសួស្តីអ្នកខាងនេះយើងចេញធំភ្នោះចំនួន2អញ្ចឹងស្អាតឆ្ងាយបាទនេះសៀមរាបហើយនេះបទីមានជ័យផ្លូវខុសគ្នានេះផ្លូវជាតិលេខ6បទីមានជ័យផ្លូវជាតិលេខ5បាទខុសគ្នាណាខ្ញុំសិនអ្នកខាងចង់បានអាចតែតងកំងខ្ញុំមកណាខ្ញុំផ្ញើជូនឲ្យតែតងទៅនឹងពងគ្រូចអីផ្សេងក៏យើងអាចកំងបានផងដែរណាណាទីតាំងគឺមានពងគ្រូចមាននៅបាត់ដំបងផងដែរសម្រាប់អ្នកបាត់ដំបងមិនបាច់ចាំដល់ផ្ញើពីនេះទៅគឺយើងយកបាត់ដំបងអ្នកនៅម្ពិញយកនៅតែខ្មៅបាទអ្នកកំពង់ឆ្នាំងយកកំពង់ឆ្នាំងអរគុណច្រើនបាទ